រដ្ឋាភិបាលបានសម្រេចបង្កើតក្រុមការងារមួយដើម្បីរៀបចំឯកសារនានាទាក់ទងនឹងក្រមងារអង្គការក្នុងគោលដៅធានាតម្លៃនៃក្រមងារដែលព្រះរាជប្រទានដោយព្រះមហាក្សត្រសម្រាប់បុគ្គលដែលបានចូលរួមចំណែកជួយដល់សង្គមជាតិការបង្កើតនេះធ្វើឡើងចំពេលដែលមានភាពអវិជ្ជមាននៃសកម្មភាពរបស់អង្គការមួយចំនួនពាក់ព័ន្ធនឹងការជួញដូរឈើគ្រឿងញៀនដីធ្លីការប្រាប្រាមពើហិង្សានិងការបៀតបៀនផ្លូវភេទជាដើមចុងក្រោយនេះអង្គការ២នាក់មានជាប់ពាក់ព័ន្ធនឹងការចាប់ប្រកាន់បៀតបៀនផ្លូវភេទលើស្ត្រីគឺអង្គការហេងសៀននិងការវាយដំភរិយាគឺអង្គការដូចឆាយសេចក្តីសម្រេចចុះថ្ងៃទី9ខែមេសាឆ្នាំ2021ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែទើបត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃច័ន្ទឲ្យដឹងថាការបង្កើតក្រុមការងារអន្តរក្រសួងនេះគឺដើម្បីសិក្សាស្រាវជ្រាវច្បាប់រៀបចំបាត់បត់និងនីតិវិធីការគ្រប់គ្រងអង្គការការស្នើសុំផ្ដល់ក្រុមងារអង្គការអ្នកអង្គការនិងការដកហូតក្រុមងារនេះលោកប៊ុនហ៊ុនរដ្ឋលេខាធិការក្រសួងមហាផ្ទៃដែលត្រូវបានតែងតាំងជាប្រធានក្រុមការងារអន្តរក្រសួងនេះបានប្រាប់ VOA នៅថ្ងៃអង្គារនេះថាលោកកំពុងតែរៀបចំក្រុមការងារមកពីក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីរៀបចំឯកសារទាំងនេះចាំបានតំណាងរបស់ក្រសួងមកខ្ញុំនឹងរៀបចំប្រជុំក្រុមការងារនឹងដើម្បីដំណើរការស្រាវជ្រាវរៀបចំកិច្ចការនឹងហើយជាបន្តបន្ទាប់គឺរីកាជូនទៅសម្ដេចកលាហោមតាមសេចក្តីសម្រេចកំណត់ហើយនឹងសូមគូការិយាថាបាល់ក្រោយពីមានគូការសម្រេចអីហើយយើងបានយើងដំណើរបន្តបន្ទាប់ទៅតាមទេវធីណាលោកបន្តថាសេចក្តីសម្រេចនេះគឺទើបតែទទួលបានក្រោយពីការបិទគប់រាជធានីភ្នំពេញដូច្នេះមិនទាន់មានការសម្រេចណាមួយនៅឡើយទេលោកបញ្ជាក់ថាការរៀបចំបទដ្ឋានគតិយុត្តនេះអាចនឹងធ្វើឡើងក្នុងពេលឆាប់ៗខាងមុខបើទោះត្រូវប្រជុំតាមប្រព័ន្ធអនឡាញក៏ដោយដែលតាមអនុក្រឹត្យថ្មីមួយចេញផ្សាយកាលពីថ្ងៃទី20ខែមីនាឆ្នាំ2017បុគ្គលដែលទទួលបានក្រមងារអង្គការកាលណាមានការចូលរួមក្នុងការអភិវឌ្ឍសង្គមដោយផ្តល់ជាប្រាក់ឬសម្ភារៈដែលមានតម្លៃលើពី $500,000កាលពីមុនបុគ្គលដែលបរិច្ចាគធនធានជូនរដ្ឋលើពី $100,000ឡើងទៅទើបទទួលបានក្រមងារដែលប្រទានដោយព្រះមហាក្សត្រតាមការស្នើសុំដោយនាយករដ្ឋមន្ត្រីនាយកការប្រតិបត្តិនៃជាមដូសិទ្ធិមនុស្សកម្ពុជាលោកសេចក្តីសុភាពថ្លែងប្រាប់ VOA ថាការផ្តល់ក្រមងារនេះពិតជាសំខាន់ប៉ុន្តែមិនត្រូវផ្តល់សំខាន់តែលើទ្រព្យធនតែមួយមុខនោះទេគឺផ្តោតទៅលើសិលធម៌ផងចឹងសម្រាប់ខ្ញុំខ្ញុំនិយាយថាការផ្តល់ក្រមងារមានណាមួយបែបនេះគួរតែមើលឲ្យហួសពីស្ថានភាពទ្រព្យធនសំខាន់បំផុតគឺមើលទៅលើគុណធម៌ទៅលើសិលធម៌របស់បុគ្គលហ្នឹងហើយនឹងការចូលរួមចំណែករបស់បុគ្គលហ្នឹងនៅក្នុងសង្គមហើយគួរតែធ្វើការជំរះនៅមន្ទិលបើសិនជាមានការពាក់ព័ន្ធនឹងការបំពានសិទ្ធិមនុស្សឬក៏ការប្រព្រឹត្តអំពើទាំងឡាយណាដែលប៉ះពាល់ដល់សង្គមបរិស្ថានអីជាដើមនោះមន្ត្រីសិទ្ធិមនុស្សមួយរូបនេះបានសង្កត់ធ្ងន់យថាស្ថាប័នពាក់ព័ន្ធត្រូវតែធានាគោលការណ៍នីតិរដ្ឋដោយស្មារតីភាពគ្នាចំពោះមុខច្បាប់មិនថាងារជាអាយអាដាមអុកញ៉ាឬប្រជាជនទូទៅនោះទេលោកស្រីចក្រសុភាបានមើលឃើញទៀតថាការអនុវត្តដាក់ទោសទណ្ឌកន្លងមកលើអ្នកដែលមានងារជាអុកញ៉ានិងប្រជាពលរដ្ឋសាមញ្ញមិនទាន់មានភាពស្មើគ្នានៅឡើយអ្នកប្រព្រឹត្តដែលជាអ្នកមានទ្រព្យហ្នឹងប៉ុន្តែការផ្ដំភាពទោសហ្នឹងហាក់ដូចជាស្រាលឬក៏ពេកខ្លះហ្នឹងគឺអាចបញ្ចប់រឿងត្រឹមតែការបកនៅក្រមងារឬក៏ការសុំទោសអីជាដើមខណៈដែលសកម្មជននយោបាយឬក៏សកម្មជនយុវជនអីជាដើមហ្នឹងគឺពួកគាត់ស្ថិតនៅក្នុងការឃុំខ្លួនបណ្ដោះអាសន្នហើយពេកខ្លះគឺការឃុំខ្លួនហ្នឹងគឺមានរយៈពេលយូរហើយសោណាការអីទៀតសោតហ្នឹងមិនបានធានានៅគោលការណ៍សិទ្ធិទទួលបានការជំនុំជម្រះនៃយុត្តិធម៌ទៀតសោតលោកអុកញ៉ាមរតិដែលជាអ្នកជំនួញខាងកសកម្មម្នាក់និងជាសមាជិកព្រឹទ្ធសភាមួយរូបមកពីខាងគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ថាវាជាការល្អមួយដែលមានការរៀបចំឯកសារនានាដើម្បីធានាថាក្រមងារនេះត្រូវបានយកទៅប្រើប្រាស់ត្រឹមត្រូវលោកបញ្ជាក់ថាជាការល្អមួយដែរហើយធ្វើម៉េចឲ្យអុកញ៉ាដឹងមុខងាររបស់ខ្លួនឯងថាអុកញ៉ាត្រូវធ្វើអីខ្លះកាលពីមុនមិនទាន់អុកញ៉ាធម្មតាដល់ពេលអុកញ៉ាត្រូវធ្វើអីខ្លះមិនមែនអុកញ៉ាដើរតែធ្វើបាបប្រជាជនដោយខ្ញុំនិយាយកន្លងមកអញ្ចឹងព្រោះខ្ញុំអុកញ៉ាគេធ្វើម៉េចឲ្យទឹករៀងញញឹមមិនមែនឲ្យរៀងទឹកភ្នែកទេកាលពីឆ្នាំ2019លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាដាច់ណាត់មិនឲ្យកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលមាននីតិហ៊ាននគរបាលនិងកងកម្លាំងអាវុធហត្ថមានងារជាអុកញ៉ាដែលត្រូវជ្រើសរើសយកក្រុមងារជាអុកញ៉ាឬយកទុនទីរបស់ខ្លួនបញ្ជារបស់នាយករដ្ឋមន្ត្រីធ្វើឡើងក្រោយមើលឃើញថាបុគ្គលមានក្រុមងារអុកញ៉ាមួយចំនួនបានយកទុននីតិនេះទៅធ្វើការងារខុសច្បាប់កាលពីឆ្នាំ2019មន្ត្រីយោធាជាអុកញ៉ាគឺលោកកុងក្រឹងត្រូវបានចាប់ខ្លួនក្នុងសំណុំរឿងបទល្មើសព្រៃឈើចំណែកក្នុងឆ្នាំ2019ដដែលក៏មានការចាប់ខ្លួនអុកញ៉ាម្នាក់ទៀតឈ្មោះសឹងសំអុលពាក់ព័ន្ធនឹងបទល្មើសព្រៃឈើនេះផងដែរចំណែកកាលពីខែមិថុនាឆ្នាំ2020អង្គភាពប្រឆាំងអំពើពុករលួយ ACU បានចាប់ខ្លួនអង្គញាម្នាក់ទៀតឈ្មោះសងថនក្នុងទំនាស់ដីធ្លីប្រមាណ5000ហិកតានៅស្រុកកោះក្រឡខេត្តបាត់ដំបងគួរបញ្ជាក់ថា
មិនមានទូរលេខជាក់លាក់អំពីបុគ្គលដែលទទួលបានក្រមងីអុកញ៉ានោះទេតែបើយោងតាមទូរលេខចេញផ្សាយជាសាធារណៈកាលពីកន្លងទៅគឺចាប់ពីឆ្នាំ1994រហូតមកត្រឹមខែកុម្ភៈឆ្នាំ2014កម្ពុជាមានអុកញ៉ាចំនួន704នាក់វិយាករពីរាជធានីភ្នំពេញខ្ញុំលោះលីបលីប VOA